ឆ្នាំ2020យើងបានឃើញច្បាស់នឹងបានប្រើប្រាស់លើទូរស័ព្ទត្រកូល Reno ចំនួនទី4របស់ OPPO រួចហើយដែលឡែកសម្រាប់ឆ្នាំថ្មី2021នេះអ្នកស្នងដំណើរបន្តពី Reno5 ក៏បានបង្ហាញខ្លួនចេញមកជាផ្លូវការដែរហើយថ្ងៃនេះខាង OPPO ប្រចាំប្រទេសយើងក៏បានបង្ហាញមុខមាត់ទូរស័ព្ទ Reno ចំនួនថ្មីនិងបានដាក់បើកឲ្យតែសាកល្បងជាផ្លូវការដូចគ្នាអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពីចំណាប់អារម្មណ៍ខ្លះលើ OPPO Reno5 បង្ហាញទៅកាន់អ្នករាល់គ្នាបន្ទាប់ពីបានបើកប្រអប់និងចាប់កាន់ផ្ទាល់ជាលើកដំបូងសួស្តីទៅកាន់អ្នកទាំងអស់គ្នាខ្ញុំសានីស្វាគមន៍មកកាន់ Cambo Report នៅក្នុងប្រអប់វាមិនមានដកចេញរបស់ណាមួយក្រោមឈ្មោះអ្នកស្រឡាញ់បរិស្ថានឲ្យខុសពី Reno4 ទេហើយសម្រាប់ទូអាច Reno5 នេះវិញក៏មិនសូវមានរូបរាងខុសគ្នាច្រើនពីចំនួនមុនដែរតែ OPPO បានព្យាយាមដកខាត់លើកន្លែងមួយចំនួនឲ្យកាន់តែប្រសើរជាងមុនចំណុចដែលខ្ញុំចាប់អារម្មណ៍មុនគេនៅត្រង់ផ្ទៃក្នុងខាងក្រោយនេះវាចាក់សាច់ក្រឡាគ្រីតរាងច្រើនជាងមុនយើងអាចស្ទាបដឹងម៉ូដកាមេរ៉ាតូចនៅហ្គេមនេះក៏រាងលេចធ្លោជាងមុននិងបានអាប់ក្រេតឡេនដើមដល់64 megapixel ចំណែកឡេន3គ្រាប់ទៀតនៅរក្សាទំហំដដែល8 megapixel មួយគ្រាប់និង2 megapixel ចំនួន2គ្រាប់រឿងបន្ទាប់លើនេះ Reno5 ដាំឡេន selfie មួយគ្រាប់ប៉ុណ្ណោះតែលោតទំហំធំដល់44 megapixel និងមិនមានថែម sensor ដូចមុនទេហើយចង្ការក្រោមក៏ខ្លីជាងមុនដែរបែបនេះធ្វើឲ្យផ្ទៃអេក្រង់លាតបានពេញ 6.43 អ៊ីនជាប្រភេទ AMOLED អាចបង្ហាញរូបភាពក្នុងកម្រិត 1080 គុណនឹង 2400 pixel លើខ្នាតទ្រវ័យ 20:9 និងមានកម្រិត refresh rate ឡើងមក 90Hz ដែលធ្វើឲ្យការហូបបញ្ជាកាន់តែរលូនជាងមុនមកកម្លាំងម៉ាស៊ីន Reno5 នៅតែប្រើប្រាស់បន្ទះ chip Snapdragon 720G RAM 8GB ទំហំផ្ទុក 128GB ដដែលតែដំណើរការដោយ Android 11នឹងប្រើប្រាស់ស្បែកស្រោប ColorOS ចំនួន 11.1 ចេញពីប្រអប់មកស្រាប់ហើយបាននិយាយពីកម្លាំងថ្ម OPPO ក៏បានផ្ដល់ជាពិសេសសម្រាប់អ្នកប្រើដៃជាមួយទំហំដល់ 4310 mAh និងអាចបញ្ចូលថាមពលបានរហ័សជាងមុនជាមួយកម្លាំងដុំសាកដល់ 50W ដូច្នេះបើសរុបអ្វីដែលខ្ញុំបានបង្ហាញទាំងប៉ុន្មានមកនេះវាគ្រាន់តែជាលក្ខណៈសម្បត្តិត្រួសៗពី OPPO Reno5 ប៉ុណ្ណោះហើយសម្រាប់ចំណាប់អារម្មណ៍របស់ខ្ញុំនេះជាទូរស័ព្ទឆ្លាតដែលរក្សារូបរាងដើមតែអាប់ក្រេតចំណុចមួយចំនួនបានប្រសើរច្រើនទាំងសាច់ក្រាលលើខ្នងខាងក្រោយពង្រីកទំហំកាមេរ៉ាគោលពង្រួមចង្ការឲ្យខ្លីមានផ្ទៃលាតស្រឡះជាងមុនមាន refresh rate អេក្រង់ 90Hz ដាំ lens selfie មួយគ្រាប់មានទំហំ pixel ធំជាងមុនថាមពលថ្មនិងដុំសាកក៏ធំជាងមុនពិសេសបានភ្លក់រសជាតិ Android 11ថែមទៀតហើយសម្រាប់ពេលនេះខាងក្រុមហ៊ុនក៏បានបើកឲ្យកំងទុកមុនលើ OPPO Reno5 ដែរជាមួយជម្រើសទាំងពីរពណ៌នេះដោយអតិថិជនក៏នឹងទទួលបានកាដូបន្ថែមច្រើនមុខផងដែរអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេយល់យ៉ាងណាដែរកុំភ្លេចសរសេរជាមតិយោបល់ដាក់នៅខាងក្រោមផងហើយខ្ញុំនឹងវិលមកជួបអ្នកទាំងអស់គ្នាសាជាថ្មីនៅក្នុងវីដេអូក្រោយ